ខ្ញុំរានពរញាតិញោមប្រុសស្រីកណ្ណាលោកចាស់ទាំងឡាយព្រោះពេលនេះការនេះគឺថាកាមេរ៉ាមិនស្អាតទេ តែវាមានន័យត្រង់ការស្ដាប់ក៏ចឹងខ្ញុំកណានឹងលើកយកនៃចតុបារិសុទ្ធសិលមាន4គឺចតុបារិសុទ្ធសិលមាន4គឺ1បាតិមោកសង្វរៈសិលសង្រួមក្នុងបាតិមោកមានន័យដូចម្ដេចសង្រួមក្នុងបាតិមោកអ្នកបួសអ្នករៀនគួរតែយល់ហើយទៅណាទី2ឥន្ទ្រីយៈសង្វរៈសិលសង្រួមក្នុងឥន្ទ្រីបាទចំណែកឯទី3អាជីវៈបារិសុទ្ធសិលអាជីវៈបារិសុទ្ធសិលចិញ្ចឹមជីវិតដោយសេចក្តីបរិសុទ្ធ4បច្ចយៈសន្និសិទ្ធសិលបច្ចយៈសន្និសិទ្ធសិលអាស្រ័យបច្ច័យ4ដោយការបើដោយការពិចារណាសិលរបស់បុគ្គលដែលបានសមាទានហើយដោះខាត់ស្អាតផូរផង់បរិសុទ្ធនឹងនាំមកនៅអានិសង្សច្រើនក្នុងគម្ពីរវិសុទ្ធមគ្គព្រះមានព្រះភិក្ខតរងត្រាស់សរសើរអានិសង្សសិលថាសិលមានប្រយោជន៍ឲ្យកើតសង្វរៈការសង្រួមការសង្រួមមានប្រយោជន៍មិនឲ្យមានវិបដិសារៈណាវិបដិសារៈឬក៏វបដិសារៈសេចក្តីក្តៅក្រហាយចិត្តការមិនមានវបដិសារៈមានប្រយោជន៍ឲ្យកើតបាតបាមោចៈណាបាមោចៈសេចក្តីរីករាយចិត្តបាមោចៈមានប្រយោជន៍ឲ្យកើតបៃតិសេចក្តីឆ្អែតចិត្តបៃតិមានប្រយោជន៍ឲ្យកើតបស្សទ្ធិសេចក្តីស្ងប់រំងប់ចិត្តបស្សទ្ធិមានប្រយោជន៍ឲ្យកើតសុខៈសេចក្តីស្រួលចិត្តបើនឹងឲ្យកើតបន្តគ្នាចំពោះអ្នកដែលសិក្សារៀនសូត្រធម៌របស់ព្រះសម្មាមុតសម្មាសម្ពុទ្ធនោះគឺថាមានប្រយោជន៍ចឹងនេះញាតិញោមមានប្រយោជន៍ឲ្យកើតសមាធិសេចក្តីតម្កល់ចិត្តមមទាន់បាទសេចក្តីតម្កល់ចិត្តមមទាន់ក្នុងកុសលធម៌សមាធិមានប្រយោជន៍ឲ្យកើតណាមានប្រយោជន៍ឲ្យកើតយថាភូតយថាភូតញាណទស្សនៈសេចក្តីយល់ឃើញដឹងច្បាស់នៅសភាវធម៌ទាំងពួងតាមសេចក្តីពិតយថាភូតញាណទស្សនៈនទស្សនៈមានប្រយោជន៍ឲ្យកើតនិព្វិទាបើណានិព្វិទាការនឿយណាយក្នុងសត្វនិងសង្ខារទេពិទាមានប្រយោជន៍ឲ្យកើតវិរិយៈសេចក្តីប្រាចាកតំរេកបាទសេចក្តីប្រាចាកតំរេកវិរិយៈមានប្រយោជន៍ឲ្យកើតវិមុតតិសេចក្តីរួចស្រឡះចាកកិលេសវិមុតតិណាសេចក្តីរួចស្រឡះចាកកិលេសវិមុតតិមានប្រយោជន៍ឲ្យកើតវិមុតតិញាណទស្សនៈ សេចក្តីយល់ឃើញដឹងច្បាស់ថាមានវិមុតតិវិមុតតិញ្ញាណទស្សនៈមានប្រយោជន៍ឲ្យបានអនុបាទានបរិនិព្វានការរលត់ទុកដោយអស់សេចក្តីប្រកាន់អនុមោទនី។